នៅថ្ងៃអង្គារសប្តាហ៍នេះលោកអាប់ដុលវ៉ាតាអេសស៊ីបានស្បត់ចោលកម្មដំណែងសម្រាប់អាណត្តិទី3របស់លោកនៅក្នុងនាមជាប្រធាននាយកប្ដីនៃប្រទេសអេស៊ីបជាមួយនឹងការសន្យាថានឹងបង្កើនការវិនិច្ឆ័យក្នុងសង្គមនេះតាមកិច្ចព្រមព្រៀងស្ថាប័នសាបដាមីនរយតើ ប <Sess> no <Sess> <shaz> ្រ <Sess> ធានាធិបតីអេស៊ីបលោកអាប់ដុលហ្វាតា RCC បានស្បាត់ចូលកម្មដំណែងជាប្រធានាធិបតីសម្រាប់អាណត្តិទី3កាលពីថ្ងៃអង្គារសប្តាហ៍នេះនៅក្នុងរដ្ឋធានីកាដោយការនេះបានខ្លាយជានិមិត្តរូបនៃការគ្រប់គ្រងរបស់លោកខណៈព្យាយាមពង្រឹងហេរញ្ញវត្ថុរបស់ប្រទេសនេះបើតាមការជិញផ្សាយដោយទីភ្នាក់ងារសាព័ត៌មានរ៉យទ័រនៅថ្ងៃពុធទី3ខែមេសាឆ្នាំ2024ប្លែងនៅឯអាកាសរសភីជីតលោកស៊ីស៊ី Bandrum League នឹងបញ្ហាប្រឈមតែ A-sip ស៊ូត្រាំនៅក្នុងរយៈពេលប្រហែលឆ្នាំមុខនេះគណៈសន្យាបន្តការអភិវឌ្ឍន៍ដែលប្រជាជន A-sip ជាច្រើននិយាយថាពួកគេមានអារម្មណ៍ថាត្រូវបានមើលរំលង លោកស៊ីស៊ីថាអ្នកបង្កានការចំណាយលើកម្មវិធីដែលផ្ដាល់ទៅលើជនក្រីក្រដោយមានការចូលរួមពីវិស័យឯកជនស្របតាមការប្តេជ្ញាចិត្តនឹងក្នុងការធានាដល់កិច្ចព្រមព្រៀងទំហំទឹកប្រាក់8000000ដុល្លារជាមួយនឹងមូនីតិហិរញ្ញវត្ថុអន្តរជាតិ IMF កាលពីខែមុនលោកស៊ីស៊ីបានប្រជុំស្មារតីសភាម न्त्री រដ្ឋាភិបាលម न्त्री យោធានិងក្រមសាសនាយ៉ាងដូចនេះដែរ ប pues ៉ុន្មានឆ្នាំកន្លងមកបង្ហើយថៃផ្លូវនៃការកសាងប្រទេសជាតិមិនត្រូវបានព្រួយត្រាយដោយផ្លែផ្កានោះទេរឿងការប៉ុនប៉ងពីសំណាក់ភេរវករនៅក្នុងស្រុកវិបត្តសកលនៅអឺរ៉ុបទេសនិងសង្គ្រាមដកាច់សាហាវជុំវិញយើងគួរបញ្ជាក់ផងដែរថាចាប់តាំងពីលោកស៊ីស៊ីចូលកាន់ដំណែងកាលពីឆ្នាំ2014អេស៊ីបបានចាប់ផ្តើមដំណើរការហេដ្ឋារចនាសម្ព័ន្ធដឹកនាំដោយយោធាដែលលោកនិយាយថា វាមានសារៈសំខាន់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសម្រាប់ប្រជាជនអនុទី៣របស់លោកស៊ីស៊ីនឹងមានសិពលភាពរហូតដល់ឆ្នាំ2030បន្តពីការធ្វើវិសាស្ត្រកម្មរដ្ឋធម្មនុញ្ញដើម្បីបន្តអាណត្តិប្រធានាធិបតីដល់ទៅ6ឆ្នាំនិងអនុញ្ញាតឲ្យចូលឈ្មោះសម្រាប់ការបោះឆ្នោតបិលលើក